អនុញ្ញាតគោរពជំរាបសួរសាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំនឹងធ្វើការចែកមេលេបាទទៅដល់អ្នកទាំងអស់គ្នាទាក់ទងនឹងការធ្វើធៀបការដែលឆ្លើយតបទៅនឹងខមមិនរបស់បងប្រុសអ្នកគាត់សួរថាហេតុអ្វីនៅពេលដែលយើងកំណត់ខ្នាតនៅលើកូរ៉េលហើយហើយបែរជា printer វាចេញមកវាអត់ត្រូវតាមទំហំនៃសម្បត្តិការហ្នឹងបាទអញ្ចឹងថ្ងៃនេះអូននឹងលើកយកអំពីបញ្ហាហ្នឹងមកបកស្រាយទៅឲ្យបងណាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងចាប់ដើមតែម្ដងបាទអញ្ចឹងយើងត្រូវចូលទៅក្នុងកម្មវិធីកូរ៉េលដែលយើងមានប្រភេទសម្បត្តិស្រាច់តែម្ដងបាទអញ្ចឹងយើងអាចចុចនៅលើត្រាយរបស់យើងបាទដោយយើងចូលក្នុងត្រៃ D បាទឯកសាររបស់ខ្ញុំនៅក្នុងត្រៃ D ហើយខ្ញុំដាក់ថាសម្បុតការថ្មីថ្មីបាទអញ្ចឹងខ្ញុំនឹងយករូបសម្បុតហ្វមណាមួយមកដាក់មកប្រាប់បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំយកនេះសម្បុតម៉ូលីកាលេខ1906ឧទាហរណ៍សម្បុតហ្នឹងចុះណាបាទយើង mouse double click ទៅវាមកបាទវានឹងចេញកម្មវិធី Corel X7 បាទ X7 បាទអញ្ចឹងរងចាំវាបន្តិចវានឹងចាប់ដើមចេញមកណាបាទអញ្ចឹងក្នុងកម្មវិធី Corel នេះគឺវាមាន3វាមានសាច់ក្នុងបាទមានសាច់ក្នុងបាទនេះគឺសាច់ក្នុងបាទហើយមានស្រោមបាទមានស្រោមហើយនឹងសាច់ក្នុងដែរប៉ុន្តែយើងរៀបកម្មវិធីនៅខាងក្រៅបាទអញ្ចឹងអានេះខ្ញុំធ្វើវាមិនមែន print នៅលើម៉ាស៊ីនទេមានថាខ្ញុំធ្វើវាដើម្បីរៀបចំ print cal បាទ print cal យើងអាចអូសនៅលើម៉ាស៊ីនធំក៏បានឬក៏ម៉ាស៊ីនតូចក៏បានណាយើងអាចពិនកលឲ្យធ្វើពុំវាបាទឥឡូវខ្ញុំអាចកំណត់ខ្ញុំធ្វើអំពីស្រោមចុះតើយើងកំណត់ទំហំបែបណាទើបឲ្យវា print ទៅត្រូវនឹងម៉ាស៊ីនចេញមកឲ្យវាត្រូវដូចអ្វីដែលយើងកំណត់នៅក្នុងនេះចឹងបាទអញ្ចឹងដំបូងដោយសារតែយើងធ្វើដើម្បី print កលគឺយើងដាក់ក្រដាសផ្ទេអញ្ចឹងដើម្បីបដូរវាយើងអាចចុចនេះឡាញនេះបាទយើងយក portrait មកបាទអញ្ចឹងម៉ាស៊ីនខ្លះដោយសារនេះយើងកំណត់មកវាចេញសង់ស៊ីម៉ែត្រតែម្ដងម៉ាស៊ីនខ្លះអាចចេញអ៊ីងឬក៏ចេញជាភិចសែលអីទៅណាបាទម៉ាស៊ីនខ្លះអាចចេញជាភិចសែលបាទម៉ាស៊ីនខ្លះទៅពេលដែលបើកព្រាមមកចេញជាអ៊ីងបាទអញ្ចឹងយើងអាចដំបូងគឺយើងត្រូវកំណត់ប្រភេទក្រដាសបាទគឺក្រដាសហ្នឹងគឺក្រដាស A4 បាទហើយយើងយកប្រភេទក្រដាសបើសិនជាផ្ដេកចេះយើងអាចយកប្រភេទក្រដាសបញ្ឈរបាទបញ្ឈរមករួចហើយយើងបាទយើងអាចចងក្រុមវាបាទចងក្រុមវាបាទយើងអាចសិលិចបែបនេះបាទយើងគ្រប់វាមកគ្រប់ object មកបាទ
ហេតុអីបានយើងគ្រប់អុកចេញនៅពេលដែលយើងដាក់បដូរប្រភេទក្តារនេះនៅពេលដែលយើងអត់ចង់គ្រប់អុកចេញមានន័យថាវារត់បាទរត់ទៅអត់អស់ទេអញ្ចឹងយើងត្រូវយើងដើម្បីឲ្យវានៅក្តារយើងត្រូវចុចអក្សរ B មកបាទអញ្ចឹងនៅពេលដែលយើងគ្រប់វាគឺវារត់មកទាំងអស់ទាំងអក្សរទាំងស្រោមនឹងក្នុងករណីដែលយើងអត់បានគ្រប់បាទមកតែអត់បានគ្រប់នៅពេលដែលយើងចុចបាទចុចអក្សរ B មកបាទអញ្ចឹងវាមកតែសុំ Q នឹងទេបាទអញ្ចឹងលក្ខខណ្ឌមកវាគឺនៅពេលដែលយើងចង់ឲ្យវានៅកណ្ដាលយើងសិលិចនឹងហើយយើងអាចគ្រប់ត្រង់នេះក៏បានឬក៏យើងអាចមកស្ដាំហើយយើងដាក់គ្រប់អុកចេញមកបាទហើយយើងចុចអក្សរ P មួយដើម្បីវារត់មកកណ្ដាលណាបាទបាទអញ្ចឹងនៅពេលដែលយើងចុចមកកណ្ដាលហើយយើងត្រូវបដូរវាយើងបដូរទំហំរបស់វាបាទអញ្ចឹងការបដូរទំហំគឺយើងអាចចុចវានៅលើផ្ទាំងនេះនៅពេលដែលយើងចុចវាទៅគឺវាចេញមីលីម៉ែត្រអញ្ចឹងដើម្បីឲ្យវាចេញជាសង់ទីម៉ែត្របាទយើងត្រូវកំណត់វាបាទយើងចុចនៅលើខាងក្រៅនេះមួយមកបាទបន្ទាប់មកនៅត្រង់កន្លែង unit នេះយើងអាចបដូរវាទៅជាសង់ទីម៉ែត្របាទសេនទីម៉ែត្រនេះបាទបន្ទាប់មកយើងអាចកំណត់ពីទំហំរបស់នេះហ្នឹងបាទកំណត់សង់ទីម៉ែត្ររួចហើយយើងបាទអញ្ចឹងវាចេញជាសង់ទីម៉ែត្រហើយបាទយើងអាចត្រឡប់បាទយើងអាចត្រឡប់មានន័យថានៅពេលដែលយើងព្រីនមានថាគឺវាចេញពីក្បាលនៅខាងនេះបាទចេញក្បាលខាងនេះអញ្ចឹងបើសិនជាយើងព្រីនទៅមានន័យថាក្បាលនេះចេញតំមុនបើសិនជាយើងអត់ត្រឡប់ទេវាចេញអានេះតំមុនណាអញ្ចឹងយើងត្រូវត្រឡប់វាបាទអញ្ចឹងលក្ខណៈត្រឡប់គឺយើងមានវិធី3យើងអាចដាក់ degree របស់វាបាទឲ្យវាវិលឲ្យចំទៅហើយមួយទៀតយើងអាចត្រឡប់លើក្រោមហើយឆ្វេងស្ដាំទៅវាទៅឲ្យទៅថាយើងត្រឡប់បាទអញ្ចឹងយើងត្រឡប់លើក្រោមវាចេញអក្សរអត់នេះទេណាបាទអត់ត្រូវទេបាទនេះចេញទៅពេលដែលយើងត្រឡប់បែបហ្នឹងហើយយើងអាចត្រឡប់ឆ្វេងស្ដាំមួយទៀតមកបាទនេះអក្សររត់ត្រូវហើយណាបាទទៅហើយអញ្ចឹងនៅពេលដែលយើងកំណត់ពីការបង្វិលរួចហើយយើងអាចកំណត់វាសារជាថ្មីដោយចុចទៅលើបាទចុចវានៅលើកំណត់អានេះទៅជាសង់ទីម៉ែត្រវិញបាទចឹងតាកតងនឹងការកំណត់ទៅជាអសំទោសយើងត្រូវកំណត់វាទៅជាមីលីម៉ែត្រវិញបាទចឹងតាកតងនឹងការកំណត់ទៅជាមីលីម៉ែត្រហ្នឹងគឺយើងចុចនៅត្រង់នេះបាទយើងបដូរនៅកន្លែងនេះយើងចុចវាទៅខាងក្រៅមកបាទយើងបដូរទៅជាសង់ទីម៉ែត្រសំទោសទៅជាមីលីម៉ែត្រ
millimeter បាទដោយយើងដាក់ទំហំទំហំដែលយើងកំណត់ស្រោមសំបុត្រហ្នឹងគឺ115ណាទៅតឹងវា115បាទ115មីលីម៉ែត្របាទហើយនឹងកម្ពស់របស់វាគឺ210បាទ210បាទអញ្ចឹងនេះគឺជាទំហំដែលយើងកំណត់មានថាយើងកំណត់អាផ្ទាំងការងារខាងក្រោយរបស់យើងហ្នឹងឲ្យត្រូវនឹងស្រោមសំបុត្រអញ្ចឹងនៅពេលដែលយើង print មកគឺវាត្រូវតែម្ដងណាបាទអញ្ចឹងនៅពេលដែលកំណត់បែបហ្នឹងហើយយើងអាចសិលេចលើវាចេះបាទសិលេចលើវាមកវិញហើយយើងមកស្ដាំយើងអាចអានក្រុមវាអញ្ចឹងតើតើការអានក្រុមវាមានអានក្រុម object ហើយនិងអានក្រុម all object កាលណាយើងអានក្រុម all object គឺថាវាអានក្រុមទាំងអស់អញ្ចឹងនៅពេលដែលបាទអានក្រុម allបាទ and group all យើងទីនេះចេញហើយយើងទីនេះចេញមួយទៀតណាបាទអញ្ចឹងនេះគឺជាទំហំធៀបដែលយើងត្រូវ print បាទតើតូននឹងស្រោមហ្នឹងហើយនៅពេលដែលយើង print គឺយើងអាចបដូរពើអក្សរទៅចុចលើឬក៏យើងអាច select វាបែបនេះហើយយើងបដូរវាបដូរពើអក្សរណាអាចយកពើមាសបាទបើមានមកបាទហើយតកតងនឹងការ print បាទអានេះយើងអាចលុបចេញក៏បានឬក៏យើងអាចទុកនៅនឹងក៏បានដែរអាចទុកធ្វើពុំពេលក្រោយក៏បានឬក៏យើងអាចលុបចេញក៏បានដែរអញ្ចឹងអានេះយើងចាប់ហើយតកតងទៅនឹងការ print គឺយើងចុចបាទយើងអាចចុច control អក្សរ p ក៏បានឬក៏យើងចុចពាក្យ file នេះហើយយើងយកពាក្យ print មកតើតោងនឹងត្រង់កន្លែងនេះគឺយើងត្រូវជ្រើសយកឧទាហរណ៍ថា page rank នេះយើងអាចកំណត់ការ print យើងយក current មកហើយតើតោងការរើសម៉ាស៊ីន print គឺយើងរើសទៅតាមម៉ាស៊ីនដែលយើង print នឹងឧទាហរណ៍ថាខ្ញុំប្រើម៉ាស៊ីន623 MG កណ្ដុង623ហ្នឹងយើងអាចចុចអាហ្នឹងមកហើយយើងត្រូវចូលទៅកាយនៅក្នុង preference តើតោងនឹង preference នេះម៉ាស៊ីនខ្លះវាអាចចេញជា setting ចេញជា option អាចចេញជា setup អីហ្នឹងទៅប៉ុន្តែតើតើម៉ាស៊ីននេះគឺវាចេញជា preference អញ្ចឹងយើងអាចចុចនៅលើ preference ហ្នឹងមកបាទតើតើទៅនឹង quick setup នេះគឺយើងអាចរើសវាទៅmedia type នេះយើងអាចរើសយក pen paper ហ្នឹងមកក៏បានprint quality យើងអាចរើសយក standard តកតោងទៅនឹង printer paper size គឺយើងដូរវាណាបាទគឺយើងដូរវាយើងអាច select លើវាហើយយើងអាចជ្រើសយកពាក្យ custom បាទ custom នេះបាទបាទហើយយើងកំណត់ unit របស់វាអញ្ចឹង unit របស់វាគឺយើងគិតជាcustom paper ការកែប្រែហ្នឹងគឺយើងយកជាមិនមែន x ទេគឺយើងយកមីលីម៉ែត្ររួចហើយយើងវាយទំហំរបស់វាគឺ width ហ្នឹងគឺ115បាទ
ហើយតាកតងនឹងហាយនេះយើងវាយ210បាទបើយើងគិតជាសង់ស៊ីម៉ែត្រគឺវាចុចណា 11.5 តែនៅពេលដែលយើងបបែកវាទៅគឺយើងមានគុណ10មែនហើយអានេះវាឡើង115អានេះវាឡើង210អញ្ចឹងយើងចុចអូខេមកបាទអឺបន្តមកទៀតតាកតងនឹងតើយើងកំណត់រួចហើយតាកតងនឹង media type print quality print paper printer paper size គឺយើងដំបូងវា A4 អញ្ចឹងយើងអាចកំណត់វាទៅជា custom បាទតាកតងនឹង main នេះ main នេះយើងអាចកំណត់ប្រភេទ type នឹងបាទដូចអមុនហ្នឹងទៅហើយ auto ហ្នឹងដល់ពេលដែលយើងដាក់បើរៀនត្រេយើងដាក់ពីលើបើសិនជាខាសិតនេះវាប្រភេទក្រដាសដែលយើងសូកដល់ខាងក្រោមណាបាទអញ្ចឹងយើងដាក់ auto select បាទតាកតងនឹងភេក setup ភេក setup នេះមានន័យថាពេលខ្លះម៉ាស៊ីនវាចេញនៅត្រង់នេះវាអាចចេញ A4 ចេញ letter អីហ្នឹងទៅតែនៅក្នុងការ print របស់យើងនេះយើងកំណត់ទៅលើ custom បាទហើយតាកតងនឹងក្រដាសគឺក្រដាសបញ្ឈរយើងដាក់ portrait មកបាទបាទបាទយើងអាចអូខេមកហើយពេក setup វិញចប់ហើយបាទ custom ហើយក្រដាសបញ្ឈរអាតាកតងនឹង maintenance នេះគឺវាអត់មានតាកតងអីទេបាទយើងចុចអូខេមកយើងចប់តាមពេក setup បន្ទាប់មកយើងចុច applyតែពេលដែលយើងចុច apply ហើយគឺយើងចុច ok ណាបាទអញ្ចឹងអានេះដោយសារខ្ញុំមិនតិនបានដោត sin print បាទតែបានដោត sin print ឥឡូវខ្ញុំនឹងចាប់ដើម print ការងាររបស់យើងណាតើវាត្រូវឬក៏អត់បាទអញ្ចឹងដូចអ្វីដែលបងគាត់ថាកាត់កំណត់ទំហំហើយតែនៅពេលដែល print ចេញមកវាអត់ត្រូវនឹងទំហំនៃស្រោមសបុតឬក៏អាប្រភេទក្នុងនឹងទេបាទអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមដោតបាទឥឡូវយើងចាប់ផ្ដើម print វាតែម្ដងបាទឥឡូវខ្ញុំចាប់ផ្ដើម print វាហើយបាទបាទនៅពេលដែលយើងកំណត់បានប៉ុណ្ណេះហើយគឺយើងអាចចុច Ctrl P ឬក៏ចុច File ហើយ Print បាទចុច Print មកបាទអញ្ចឹងយើងអាចកំណត់ចំនួនសន្លឹកឧទាហរណ៍ថាខ្ញុំ Print 5សន្លឹកឬក៏2សន្លឹកឥឡូវយើង Print សាកល្បងមើល1សិនណាអញ្ចឹង Print សាកមើល1សិនឥឡូវយើងចុច OK មកបាទខ្ញុំចាប់បានចុចអូខេបាទអញ្ចឹងម៉ាស៊ីនវាចាប់ដើមចាប់ទាញហើយបាទអញ្ចឹងនៅពេលដែលខ្ញុំពីនមកមានន័យថាវាចំតែម្ដងវាអត់បាទនៅចាប់ដើមពីនហើយបាទនេះគឺត្រឹមត្រូវតែម្ដងណា
បាទឥឡូវខ្ញុំដាក់ចំនួនវា5សន្លឹកគឺចេញមកហើយអានេះសន្លឹកទី1បាទសន្លឹកទី2បាទត្រឹមត្រូវអត់ខុសទេបាទទី3ទី4ទី5គឺវាដូចគ្នាអញ្ចឹងណាបាទនេះបាទអរគុណវាអត់ខុសនេះទេវាអត់ខុសទេនៅពេលដែលយើងកំណត់នៅពេលដែលយើងកំណត់រួចហើយគឺវាចេញមកគឺវាត្រូវតែម្ដងណាវាអត់ខុសទេណាបាទវាអត់ខុសទេអញ្ចឹងតកតងការកំណត់បងអាចធ្វើនៅលើដូចអ្វីដែលខ្ញុំបានប្រាប់ខ្ញុំទៅអានេះគឺជាអ្វីដែលខ្ញុំបាន print បាទអញ្ចឹងខ្ញុំសាកល្បង print ម្ដងទៀតបាទ print មកហើយចុចពាក្យ file មកហើយចុច printឥឡូវខ្ញុំកំណត់ចំនួននោះមកថា5សន្លឹកបាទហើយយើងចុចអូខេមកបាទឥឡូវយើងចាប់ដាក់ print ទៀតហើយបាទឥឡូវចាប់ដាក់ print ហើយបាទអានេះគឺត្រឹមត្រូវតែម្ដងណាបាទឥឡូវខ្ញុំដាក់ចំនួនវា5សន្លឹកគឺចេញមកហើយអានេះសន្លឹកទី1បាទនេះគឺជាល្បឿននៃការ print បាទតកតងនឹងដំណងកម្មជី623បាទបាទនេះគឺតកតងការ print test បាទអញ្ចឹងគឺយើង print មកគឺវាចេញបែបនេះគឺវាត្រូវតែម្ដងណាសូមគោរពថ្លែងអរគុណដល់អ្នកផងនេះក៏ដូចជាការឆ្លើយតបទៅនឹងបងប្រុសណាអញ្ចឹងបងអាចសាកល្បងរៀនធ្វើសាកថ្មីទៅតាមវាយ៉ាងមិនដែរណាអរគុណច្រើនហើយសូមថ្លែងអរគុណដល់អ្នកនរគ្នាហើយសូមមិនភ្លេចគឺចុច Subscribe ផង